អញ្ចឹងបើសិនណាបើនៅក្នុងបរិបត្តិទូទៅក្នុងសង្គមនេះវាមានអវិជ្ជមានច្រើនដូចថាងាកទៅណាក៏មិនសូវគិតគូរខ្វល់ខ្វាយអំពីការសិក្សារៀនសូត្រទេណាអំពីការក្រេបយកចំណេះដឹងទេណាអំពីការបង្កើននៅសមត្ថភាពទេណាអំពីរឿងវិជ្ជមានជាច្រើនក្នុងសង្គមដើម្បីឲ្យរីកចម្រើនទេងាកទៅណាឃើញតែស៊ីផឹក ងាកទៅណាឃើញតែអឺប៉ាណូផ្សាយគ្រឿងស្រវឹងអាហ្នឹងវាជាឥទ្ធិពលមកបាយមុខអីច្រើនអញ្ចឹងណាប៉ុន្តែក្នុងអាណត្តិនេះរាជរដ្ឋាភិបាលលោកគិតគូរខ្វល់ខ្វាយមែនទែនណាលេងឲ្យមានបដាទៅពីអីផ្សព្វផ្សាយអីហើយអាហ្នឹងវាវិវត្តទៅអញ្ចឹងដែលយើងគិតគូរខ្វល់ខ្វាយអំពីសន្តិភាពសង្គមអំពីគេហៅថាបរិស្ថានទូទៅនៃទស្សនភាពស្រុកទេសរបស់យើងណាមែនទែនទៅចង់និយាយថាយើងដែលតែភ្ញាក់ឡើងវាទទួលឥទ្ធិពលគ្រប់បែបយ៉ាងហើយណាភ្នែកមើលឃើញអញ្ចឹងបងណាមិនអញ្ចឹងភ្នែកមើលឃើញបើងាកទៅពីកន្លែងណាក៏អូគិតតែរឿងស៊ីផឹកទេកន្លែងណាក៏គិតតែដើរលេងទេកន្លែងណាគិតតែសប្បាយទេកន្លែងណាអត់មានខ្វល់ខ្វាយរឿងណាដូចថ្ងៃនេះអីយើងជួបជុំគ្នាឃើញទេគាត់ថាជួបគ្នាសប្បាយចិត្តបាទជួបគ្នាកើតអាមនសិការទៅបាត់ហើយអានោះវាដុះមកតាមហ្នឹងអាមនសិការជាតិយើងស្រឡាញ់ការសិក្សាស្រឡាញ់ចំណេះដឹងវាកើតមកអញ្ចឹងហើយអញ្ចឹងឥទ្ធិពលខ្លាំងណាស់នៅក្នុងសង្គមជាតិយើងហ្នឹងហើយតិចក៏ស្ដាប់ឮណាអញ្ចឹង entry របស់យើងស្រូបអ្វីៗជុំវិញយើងទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងត្រូវមានស្មារតីកូនប្រុសស្រីទាំងអស់គ្នាហើយឃើញថ្ងៃនេះអ្នកកំពង់ធំយើងសត្វតែជាយុវជនហើយអស់លោកនៅខាងមុខនេះសត្វតែបញ្ញវន្តហ្នឹងអីអាត្មាតែត្រូវយកគំរូបញ្ញវន្តរបស់យើងណារៀមច្បងរបស់យើងទម្រាំគាត់បានមកដល់កម្រិតនេះមិនលេងថេងណាតស៊ូប្រឹងប្រែងដោយអាត្មានេះទម្រាំបានមកត្រូកាន់ក្បាលត្រូកាន់ហ្វឹកហាត់ចង់20ចង់30ឆ្នាំជាងទម្រាំបានមកអញ្ចឹងហើយឆ្លងកាត់ឧបសគ្គតស៊ូក្នុងជីវិតហើយអាត្មាគិតថាដូចកូនកូនទាំងអស់គ្នាចេញមកពីជីវភាពមិនសម្បូរធូធាអីទេណាដោយច្រើនជាពលរដ្ឋយើងនឹងក៏ជាត្រកូលកសិករហ្នឹងហើយហើយយើងទាំងអស់គ្នាណាកូនកូនកុំឲ្យមានការបាក់ទឹកចិត្តឬក៏អអន់សពន់ចិត្តឬក៏តូចចិត្តក្នុងដំណើរជីវិតរបស់យើងថាយើងនោះមិនលទ្ធភាពមិនធូធាដោយគេតកូលក្រីក្រលំបាកលំបិនអីកូនអស់គ្នាត្រូវគិតថាអាភាពលំបាកលំបិនជីវភាពរបស់យើងមិនសម្បូរវាបានទៅជាធម្មពលមួយធម្មពលដែលជំរុញយើងនឹងឲ្យប្រឹងប្រែងសិក្សារៀនសូត្រទទួលបានចំណេះដឹងពីគ្រប់មជ្ឈដ្ឋានអានឹងបានល្អប្រសើរយើងអត់ទៅដេកដួលទៅនឹងអាស្ថានភាពជីវភាពរបស់យើងទេហើយដូចមែនទែនទៅអស់លោកទាំងអស់គ្នាអីនេះមិនមែនមកកើតមកក្នុងតកូលសេដ្ឋីកហបតីឯណាមែនណាដោយច្រើនតកូលតស៊ូសំបីថ្នាក់ដឹកនាំរបស់យើងណាថ្នាក់ដឹកនាំរបស់យើងក្មេងវត្តអីទៅតើឃើញទេអញ្ចឹងយើងអាចសិក្សាអំពីវីរភាពរបស់ចាស់ទុំរបស់យើងរៀមច្បងរបស់យើងប្រឹងប្រែងធ្វើយ៉ាងណាឲ្យសមត្ថភាពនឹងលេចធ្លោឡើងណាហើយមានសមត្ថភាពហើយជាពិសេសគឺមនសិការនឹងសំខាន់តែម្ដងណាកូនយើងទាំងអស់គ្នាបើសិនណាបើមនសិការយើងទន់ជ្រាមមនសិការយើងវតិចតួចឲ្យគិតខ្វល់ខ្វាយអំពីអត្តសញ្ញាណជាតិយើងប្រពៃណីយើងវប្បធម៌យើងអសាសសាសជាតិយើងទឹកដីយើងអីទេគឺយើងមិនអាចនឹងរីកចម្រើនលេចធ្លោនៅក្នុងឆាកជាតិអន្តរជាតិទៅបានទេហើយយើងមែនទែនទៅរាល់ថ្ងៃនេះគឺយើងវាមានមោទនភាពតែនឹងដូនតាយើងពីមុនមកនោះវាសម្បើមយ៉ាងហ្នឹងហើយប៉ុន្តែសូមឲ្យមោទនភាពរបស់យើងនេះបានទៅជាកម្លាំងមួយរុញច្រានយកឲ្យប្រឹងប្រែងធ្វើយ៉ាងណាឲ្យបានមិនបានដូចដូនតារបស់យើងដែលបន្សល់ទុករាប់ពាន់ឆ្នាំអីក្តីក៏បានទៅជាឈាមជួរឲ្យវាស័កសមជាអ្នកបន្តពូជបងវងត្រកូលខ្មែរដែលពូកែអស្ចារ្យអញ្ចឹងណាណែដោយខេត្តកំពង់ធំយើងនេះប្រាសាទបូព្រៃគុបកសាងមុនកោឬក្រោយកោអស់នេះមុនកោទៅទៀតណានេះមុនកោទៅទៀត។ ហ្នឹងហើយហើយយើងដោយច្រើនពេលខ្លះយើងដឹងតែអូប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តទេណាល្បីទូទាំងពិភពលោកហើយតាមពិតយើងនៅទីកំណើតកើតជារបស់យើងទាំងអស់គ្នាក៏មានសម្បត្តិវប្បធម៌អច្ឆរិយៈនៅទឹកដីនេះផ្ទាល់តែម្ដងណាហើយមុនកោទៀតហ្នឹងដូនតាយើងប៉ុន្តែជារួមគឺនៅក្នុងទឹកដីសវណ្ណភូមិកម្ពុជារបស់យើងនឹងឯងណាដែលដូនតាយើងបន្សល់ស្នាដៃណានៃសម្បើមយ៉ាងល្បីល្បាញទូទាំងពិភពលោកទាំងសម័យមុនផងឥឡូវបច្ចុប្បន្ននឹងផងហើយដល់ពេលកូនចៅយើងនេះទឹកចិត្តមនសិការរបស់យើងទាំងអស់គ្នាវាអត់ឆ្លុះបញ្ចាំងអំពីអ្វីដែលពូជពងវងត្រកូលយើងបានបន្សល់ទុកមកវាអត់ស័ក្តិសមទាល់តែសោះណាអញ្ចឹងបានយើងអស់គ្នាប្រឹងប្រែងរាល់ថ្ងៃនេះទាំងថ្នាក់ដឹកនាំក្តីណាគម្រោងនានាអីក្តីធ្វើយ៉ាងម៉េចឲ្យមនសិការទឹកចិត្តឆន្ទៈនឹងវាដោះក្នុងណាដួងចិត្តរបស់យើងទាំងអស់គ្នាឲ្យវារឹងមាំទៅរឹងប៉ឹងទៅខ្លាំងទៅណា។